មានបងប្អូនខ្លះហើយខ្ញុំឃើញតាម Facebook មួយចំនួនគេ troll គេថាតាក់មួយឃើញតែតាក់មួយប៉ុន្តែមិនដឹងតាក់មួយចេញតែខ្យល់ឥឡូវខ្ញុំសូមជម្រាបអញ្ចឹងតាក់មួយមិនមែនតែខ្យល់ទេតាក់មួយគឺបានពិតប្រាកដនៅក្នុងផលប្រយោជន៍សម្រាប់ជាតិរបស់យើងនៅក្នុងរយៈពេល5ខែបើយើងគិតត្រឹមខែមេសារាប់ពីខែមករាទៅខែមេសាឆ្នាំ2024នេះរាជរដ្ឋាភិបាលយើងតាមរយៈទិន្នន័យក្នុង CDC បើយើងនិយាយទិន្នន័យក្នុង CDC គឺការវិនិយោគដែលចុះនៅក្នុងប្រព័ន្ធនៅក្នុងនោះ CDC រាជរដ្ឋាភិបាលបានអនុម័តគម្រោងអនុម័តគម្រោងថ្មីនិងគម្រោងចំនួនគម្រោងពង្រីកចំនួន120គម្រោង28គម្រោងដែលក្នុងនោះទុនវិនិយោគមាន 2,500 លានដុល្លារអាចបង្កើតការងារ 130,000 កន្លែងនៅពេលដែលគម្រោងនេះចេញបាទនៅក្នុងរយៈពេលដែលយើងចាប់ផ្ដើមត្រឹមតែ4ខែប៉ុណ្ណោះនេះហើយគឺជាលទ្ធផលនៃការខិតខំប្រឹងប្រែងតាក់មួយទាំងរាជរដ្ឋាភិបាលទាំងបងប្អូនវិស័យឯកជនរបស់យើងដែលយើងធ្វើការរួមគ្នាដែលជួយអបអរសាទរល្ងាចវិញខ្ញុំបានចុះហត្ថលេខាឯកភាពផ្ដល់គោលការណ៍ឯកទៅលើគម្រោងវិនិយោគ14ក្នុងនាមជាប្រធាន CDC រាល់គម្រោងវិនិយោគដែលមានលក្ខណៈធំដែលច្រងចោចេញចូលតែមួយត្រូវឆ្លងមកប្រធាន CDC អញ្ចឹងល្ងាចវិញនេះខ្ញុំចារឯកភាពទៅលើគ្រាន់តែគម្រោងវិនិយោគចំនួន14គិតជាទុនវិនិយោគ480លានដុល្លារគាត់តែល្ងាចបិញបួយនេះគឺជាលទ្ធផលជាក់ស្ដែងដែលយើងទទួលបានហើយនៅបន្តតទៅទៀតបាទហើយនេះហើយគឺជាអ្វីដែលយើងខិតខំរួមគ្នាខិតខំរួមគ្នាដើម្បីផ្សព្វផ្សាយកម្ពុជាយើងរួមគ្នាដើម្បីបង្កើតនៅការទុកចិត្តពីវិនិយោគទាំងវិនិយោគដែលនៅស្រាប់ទាំងវិនិយោគដែលមកថ្មីហើយនេះហើយគឺជាអ្វីដែលជាសមិទ្ធផលក្នុងរយៈពេល8ខែដែលរាជរដ្ឋាភិបាលបានដាក់ចេញគឺលទ្ធផលនៅលើដីជាក់ស្ដែងជូនប្រជាពលរដ្ឋរបស់យើង